នៅក្នុងថ្ងៃហ្នឹងណាខ្ញុំមានត្រីឡាមកឆេល្អខ្លាំងមែនតើត្រីរបស់យើងណានេះខ្ញុំយកវាសម្រាប់អាំងញ៉ាំជាមួយនឹងក្តាប់អំពិលបុកណាហើយមួយទៀតខ្ញុំប្រឡាក់ជៀននេះឡើងល្អមែនតើសិតតពងហ្មងណាតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំលាងសម្អាតត្រីនេះស្អាតសិនផអំបិលដើម្បីលាងសម្អាតវានេះតមទៀតខ្ញុំចាប់ផ្ដើមឆ្កូតត្រីនេះតមទៀតខ្ញុំចាប់ផ្ដើមប្រឡាក់ត្រីខ្ញុំដាក់អំបិលនេះឥឡូវនេះត្រីរបស់យើងបានក្តៅហើយខ្ញុំចាប់ដាក់ដាក់ជៀនត្រីនេះខ្ញុំដាក់អំបិលចូលបន្តិចនេះឥឡូវនេះខ្ញុំចាប់ដើមបុកត្រីអំពិលខ្ចីនេះខ្ញុំដាក់អំពិលខ្ចីចូលក្តាប់អំពិលនេះបន្ទាប់ទៀតខ្ញុំដាក់ខ្ទឹមសជាមួយនឹងម្ទេសទុំចូលនេះបន្ទាប់ទៀតខ្ញុំដាក់ម្សៅស៊ុបស្ករសនេះបន្ទាប់ទៀតខ្ញុំដាក់ទឹកត្រីចូលឆ្ងាញ់ខ្លាំងមែនតើនេះអំពិលបុករបស់យើងរួចរាល់ហើយអូឡើងទៅណមែនតើហ្មងណាអូត្រីរបស់យើងជាល្អខ្លាំងមែនតើនេះខ្ញុំស្រង់វាចេញសិន នេះ
នេះចំទៀតខ្ញុំចាប់ផ្ដើមដាក់អាំងថៃនេះត្រីចៀនជាមួយនឹងត្រីអាំងរបស់យើងឬរស់ហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូឡើងតំណងខ្លាំងមែនតើហ្មងណាជាមួយក្តាប់អំពិលបុកទឹកត្រីរបស់យើងហ្នឹងណាអូយតំណងខ្លាំងណានេះត្រីចៀនយើងឲ្យត្រីសុទ្ធតែពងមកហ្មងណាខ្លាំងមែនតើអូយនេះញ៉ាំជាមួយនឹងផ្លែរបស់យើងមកជាតិខ្លាំងមែនតើនេះយើងញ៉ាំជាមួយនឹងត្រីអាំងម្ដងតបជាមួយនឹងផ្លែរបស់យើងមកខ្លាំងមែនតើអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយ